អឺសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតជាមួយនឹងមេរៀនទី2មកដល់ថ្ងៃនេះខ្ញុំមាន2វីដេអូហើយវីដេអូនេះធ្វើជូនសម្រាប់អ្នកដែលធ្លាប់ច្រឡំថាតើពេលណាយើងប្រើពាក្យថា I ហើយពេលណាយើងប្រើពាក្យថា am មានបងប្អូនណាធ្លាប់ច្រឡំដូចខ្ញុំអត់ខ្ញុំកាលពីនៅរៀនដំបូងខ្ញុំធ្លាប់សួរគ្រូថាឈើពេលណាយើងនិយាយថា I ទៅហើយពេលណាយើងនិយាយថា am ព្រោះកាលនោះខ្ញុំច្រឡំអញ្ចឹងដល់ពេលច្រឡំអញ្ចឹងខ្ញុំនឹកឃើញថាប្រហែលជាអាចនឹងមានបងប្អូនខ្លះអាចច្រឡំដូចខ្ញុំអញ្ចឹងដែរដល់ពេលអញ្ចឹងខ្ញុំធ្វើវីដេអូនេះមួយទៅគាត់ចែកជូនបងប្អូនទាំងអស់គ្នាគេលោអាចកាត់បន្ថយនៅចម្ងល់នឹងបានខ្លះតោះឥឡូវយើងទៅមើលពាក្យទាំងអស់គ្នាតែម្ដងនេះដូចខ្ញុំដាក់មកអញ្ចឹងដែល Do we say I or I am with these words ដល់យើងនិយាយពាក្យថា I ឬក៏ I am ជាមួយនឹងពាក្យទាំងអស់នេះដែលពាក្យទាំងអស់នេះរួមមានពាក្យទី1គឺហៅថា smart smart គឺថ្នាក់ពាក្យវាជាគុណនាមយើងប្រែថាឆ្លាតlazy lazy យើងប្រែថាខ្ជិលហើយថ្នាក់ពាក្យវាក៏ជាគុណនាមដែរ kind ថ្នាក់ពាក្យជាគុណនាមយើងប្រែថាចិត្តល្អហើយពេលនេះ doctor គឺថ្នាក់ពាក្យវាជានាមដែលប្រែថាគ្រូពេទ្យហើយនេះjournalist យើងប្រែថាអ្នកកាសែតហើយថ្នាក់ពាក្យវាជានាមleader ក៏ថ្នាក់ពាក្យវាជានាមដែរហើយប្រែថាអ្នកដឹកនាំដែលពាក្យខាងក្រោមយើង walk គឺថ្នាក់ពាក្យជាកិរិយាសព្ទយើងប្រែថាដើរហើយ sing ថ្នាក់ពាក្យជាកិរិយាសព្ទហើយយើងប្រែថាចម្រៀងឬក៏ច្រៀង try ថ្នាក់ពាក្យជាកិរិយាសព្ទយើងប្រែថាព្យាយាមdo ត្រង់នេះយើងប្រើជាកិរិយាសព្ទយើងមិនមែនប្រើជា oxy ទេអញ្ចឹងប្រើជាកិរិយាសព្ទយើងប្រែថាធ្វើបាទហើយដើម្បីកុំឲ្យច្រឡំថាយើងប្រើ I ឬក៏ I am បងប្អូនទាំងអស់គ្នាត្រូវស្គាល់ពីថ្នាក់ពាក្យរបស់វានៅកន្លែងនេះតើពាក្យថា smart ហ្នឹងថ្នាក់ពាក្យជាអ្វីអានេះដើម្បីកុំឲ្យច្រឡំណាបងប្អូនទាំងអស់គ្នាព្រោះខ្ញុំធ្លាប់ច្រឡំកាលពីខ្ញុំនៅរៀនដំបូងកាលនៅរៀន beginner ច្រឡំមិនដឹងថាពេលណាប្រើ I ពេលណាប្រើ I am ទេសួរគ្រូទៅគ្រូប្រាប់មកតែដូចអត់យល់ដល់ពេលទៅយូរទៅបានដឹងថាអូគេប្រើអញ្ចឹងអ្វីដែលខ្ញុំយល់នៅខ្លួនឯងនៅពេលខ្ញុំដឹងថាពេលណាប្រើ I ឬក៏ I am គឺនៅកន្លែងនេះបងប្អូនអរគ្នានេះនៅកន្លែងថ្នាក់ពាក្យរបស់ពាក្យមួយហ្នឹងអញ្ចឹងគឺសំខាន់ណាស់ថ្នាក់ពាក្យនេះព្រោះការស្គាល់ថ្នាក់ពាក្យធ្វើឲ្យយើងដឹងថាយើងប្រើ I ឬក៏ I am អញ្ចឹងយើងមើលពាក្យនេះsmart lazy kind 3ពាក្យនេះវាសិតតែជាគុណនាមអញ្ចឹងបើវាជាគុណនាមគឺយើងប្រើជាមួយ I am យើងអត់ប្រើ I ទេបងប្អូនអរគ្នាបើសិនជាវាថ្នាក់ពាក្យវាជាគុណនាមគឺយើងប្រើ I am ហើយនៅslide បន្ទាប់ទៀតខ្ញុំនឹងបង្ហាញអំពីឧទាហរណ៍ឲ្យមើលហើយបន្ទាប់មកទៀតនេះយើងមើលពាក្យ3នេះគឺ doctor journalist leader ពាក្យទាំង3នេះគឺសិតតែជាថ្នាក់ពាក្យជានាមបើវាជាថ្នាក់ពាក្យជានាមគឺយើងប្រើជាមួយ I am ដូចគ្នាបងប្អូនណាយើងប្រើជាមួយ I am ដូចគ្នាអញ្ចឹងការប្រើ I am គឺមាន2ទី1គឺយើងប្រើជាមួយពាក្យដែលមានថ្នាក់ពាក្យជាគុណនាមហើយមួយទៀតគឺយើងប្រើជាមួយនឹងពាក្យដែលមានថ្នាក់ពាក្យជានាមឬក៏ហៅថាជា noun ឯពាក្យ4ខាងក្រោមនេះគឺមាន walk sing try do ដែលពាក្យទាំង4នេះគឺថ្នាក់ពាក្យវាជាកិរិយាសព្ទកាលណាវាដើរតួជាកិរិយាសព្ទបែបនេះបងប្អូនត្រូវចាំថាយើងអត់ប្រើជាមួយ I am ទេគឺយើងប្រើជាមួយ I ចាំណាបងប្អូនណាគឺយើងប្រើជាមួយ I រាល់ពាក្យទាំងអស់ដែលមានថ្នាក់ពាក្យជាកិរិយាសព្ទគឺយើងប្រើជាមួយ I ហើយខ្ញុំនឹងបញ្ជាក់នៅ slide បន្ទាប់ជាមួយនឹងឧទាហរណ៍តែម្ដងហើយយើងប្រើពាក្យថា I am ជាមួយនឹងពាក្យទាំងឡាយណាដែលមានថ្នាក់ពាក្យជាគុណនាមនិងថ្នាក់ពាក្យជានាមឯប្រើជាមួយ I គឺយើងប្រើតែជាមួយពាក្យទាំងឡាយណាដែលមានថ្នាក់ពាក្យជាកិរិយាសព្ទទេបាទឥឡូវយើងបន្តទៅទៀតបងប្អូនអរគ្នាបន្តទៅ slide បន្ទាប់នេះដែលជាឧទាហរណ៍ខ្ញុំបញ្ជាក់ពីឧទាហរណ៍មិញ
នេះគឺ slide ទី1 បាទ slide ទី1មិញហើយឥឡូវយើងចូលមក slide ទី2យើងមកមើលឧទាហរណ៍ទាំងអស់គ្នានេះឧទាហរណ៍មិញទី1ខ្ញុំដាក់ពាក្យថា I am ហេតុអីបានខ្ញុំដាក់ពាក្យថា I am មិនក៏ខ្ញុំមិនប្រើ I អញ្ចឹងបងប្អូនមកមើលនៅកន្លែងពាក្យនេះពាក្យ smart នេះហើយនេះយើងដាក់ក៏បានមិនដាក់ក៏បានដែរវាអត់តាក់ទងជាមួយនេះទេអញ្ចឹងដោយសារតែយើងប្រើពាក្យ smart ដែល smart នេះវាមានថ្នាក់ពាក្យជាគុណនាមនេះដូចបងប្អូនខ្ញុំត្រឡប់ឲ្យក្រោយមកក្រោយបន្តិចនេះដូចពាក្យថា smart នេះគឺថ្នាក់ពាក្យរបស់វាជាគុណនាមបើវាថ្នាក់ពាក្យជាគុណនាមអញ្ចឹងបងប្អូនត្រូវមកប្រើជាមួយនឹងពាក្យថា I am យើងអត់ប្រើជាមួយ I ទេយើងអត់អាចនិយាយថា I smart student ឬក៏ I a smart student បានទេអញ្ចឹងយើងត្រូវតែប្រើជាមួយ I ហើយបូកជាមួយនឹង am គឺយើងតែងតែអានថា I am ឬក៏អាន am ក៏បានដែរបើសិនយើងសេកាត់អញ្ចឹងដោយសារតែពាក្យ smart នេះវាថ្នាក់ពាក្យជាគុណនាមហើយដូច្នេះហើយទើបយើងប្រើពាក្យថា I am ណាបងប្អូនណាហើយបើសិនជាបងប្អូនគិតថាវីដេអូនេះវាមានប្រយោជន៍វីដេអូនេះវាមានបានជួយជាចំណេះដឹងដល់បងប្អូនខ្លះសូមកុំភ្លេចជួយចុច like លើវីដេអូនេះផងហើយជួយចុច subscribe ផងព្រោះខ្ញុំនឹងបន្តធ្វើមេរៀនជាបន្តបន្ទាប់ជួនកាលអាចមួយថ្ងៃខ្ញុំផងម្ដងឬក៏ពីរថ្ងៃចឹងទៅអាស្រ័យទៅលើពេលវេលាដែលខ្ញុំអាចធ្វើទៅបានតាអញ្ចឹងយើងបកវាទាំងអស់គ្នា I am a smart student អញ្ចឹងយើងប្រើថា I am ថាខ្ញុំគឺជាសិស្សដែលឆ្លាតមួយរូបសិស្សដ៏ប្រកែមួយរូបបាទហើយយើងមើលពាក្យទី2គឺយើងប្រើ I am ដែរហេតុអីបានយើងប្រើ I am យើងទៅមើលពាក្យតែប៉ិត not នេះគឺជា clear បដិសេធទេយើងកុំគិតអានេះយើងអត់គិតទេព្រោះ clear បដិសេធអញ្ចឹងយើងមើលពាក្យ lazy អញ្ចឹងត្រង់នេះយើងដឹងថាយើងប្រើ I am ឬក៏ I វាអាស្រ័យទៅលើពាក្យកន្លែងនេះអញ្ចឹងតើពាក្យ lazy នេះថ្នាក់ពាក្យជាអ្វីអញ្ចឹងបងប្អូនត្រឡប់មកវិញយើងមើលពាក្យ lazy នេះអញ្ចឹង lazy គឺថ្នាក់ពាក្យវាជាគុណនាមអញ្ចឹងបើសិនជាថ្នាក់ពាក្យវាជាគុណនាមគឺច្បាស់ណាស់យើងច្បាស់ជាប្រើជាមួយ I am យើងអត់ប្រើជាមួយ I ទេបាទត្រឡប់មកវិញឃើញទេនេះបងប្អូនយើងប្រើពាក្យថា I am យើងអត់ប្រើពាក្យ I អញ្ចឹង I am not lazy បានន័យថាខ្ញុំមិនខ្ជិលនោះទេតែបើយើងលុបពាក្យ not នេះចេញក៏បានដែរថា I am lazy ខ្ញុំខ្ជិលឥឡូវយើងទៅមើលពាក្យទី3ខ្ញុំប្រើពាក្យ I am ទៀតហើយបងប្អូនអញ្ចឹង I am ហេតុអីបានខ្ញុំប្រើពាក្យ I am មិនក៏ខ្ញុំមិនប្រើពាក្យ I វាដោយសារតែពាក្យកន្លែងនេះគឺយើងមើលពាក្យដែលយើងប្រើបន្ទាប់ពី I am នេះគឺពាក្យថាខាញអញ្ចឹងខាញវាថ្នាក់ពាក្យជាអ្វីអញ្ចឹងយើងត្រឡប់ទៅវិញនេះខាញអញ្ចឹងថ្នាក់ពាក្យវាជាគុណនាមបើថ្នាក់ពាក្យវាជាគុណនាមយើងចាំបាច់ត្រូវតែប្រើពាក្យថា I am នេះណា I am a kind person យើងប្រើថាមនុស្សអញ្ចឹង I am a kind person ខ្ញុំគឺជាមនុស្សដែលចិត្តល្អមួយរូបឥឡូវយើងទៅមើលទៀតអញ្ចឹងអានេះមិនសិតពាក្យវាជាគុណនាមខាញគុណនាម lazy ក៏គុណនាម smart ក៏យើងប្រើថាគុណនាមដែរអញ្ចឹងយើងទៅមើលពាក្យ3ទៀតហើយខ្ញុំប្រើពាក្យដដែលគឺ I am ហេតុអីបានខ្ញុំប្រើ I am យើងក៏លេខមកមើលពាក្យបន្ទាប់វាគឺពាក្យអីគេគឺពាក្យ doctor គឺថ្នាក់ពាក្យវាជានេះមើលថ្នាក់ពាក្យជានាមបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់ពីខាងលើអញ្ចឹងបើសិនជាថ្នាក់ពាក្យវាជានាមយើងប្រើI am យើងអត់ប្រើI ទេនេះហ៎អញ្ចឹងមកខ្ញុំដាក់ពាក្យថា I am អញ្ចឹង I am doctor ហើយយើងចង់ដាក់ក៏បានដែរនេះកន្លែងនេះយើងចង់ដាក់ក៏ដាក់ទៅបានអត់មានខុសអីទេអញ្ចឹង I am a doctor ឬក៏ I am doctor អញ្ចឹងវា I am ឬក៏ I វាអាស្រ័យទៅលើពាក្យនៅបន្ទាប់នេះកន្លែងយើងប្រើនេះណាឥឡូវពាក្យទី5ខ្ញុំដាក់ I am ទៀតហើយ I am journalist យើងប្រើថាអ្នកកាសែតហើយអ្នកកាសែតនេះថ្នាក់ពាក្យវាជាអ្វីដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងjournalist គឺថ្នាក់ពាក្យវាជានាមបើវាជាថ្នាក់ពាក្យវាជានាមវាប្រកាសណាស់ថាកន្លែងនេះយើងប្រើ I am អញ្ចឹង I am journalist បានថាខ្ញុំគឺជាអ្នកកាសែតមួយរូបអញ្ចឹងយើងទៅមើលពាក្យខាងក្រោមមួយទៀតនេះគឺខ្ញុំប្រើពាក្យ I am ពាក្យខ្ញុំគូបន្ទាត់ពីក្រោមនេះគឺ I am ហើយពាក្យនេះគឺ a leader ខ្ញុំប្រើថាអ្នកដឹកនាំ
អញ្ចឹងវាសំខាន់យើងត្រូវស្គាល់កន្លែងនេះថាតើពាក្យថា leader នេះវាជានាមជាគុណនាមឬជាកិច្ចសព្ទបើវាជាគុណនាមគឺយើងប្រើ I am បើវាជានាមគឺយើងប្រើ I am អញ្ចឹងយើងមកមើលពាក្យនឹងឡើងវិញតើ leader យើងប្រែថាម៉េចនេះ leader អ្នកដឹកនាំហើយមើលថ្នាក់ពាក្យវាថ្នាក់ពាក្យវាគឺនាមបងប្អូនណាបើសិនវាជានាមវាចាំបាច់ណាស់ដែលយើងត្រូវប្រើពាក្យថា I am យើងអត់ប្រើពាក្យ I ទេបាទអញ្ចឹង I am a leader យើងប្រែថាខ្ញុំជាអ្នកដឹកនាំមួយរូបបាទឥឡូវចូលមកបន្ទាប់ទៀតនេះឥឡូវចូលដល់ចាប់ពី4នេះគឺខ្ញុំដាក់ពាក្យជាកិច្ចសព្ទអញ្ចឹងនេះត្រង់នេះខ្ញុំប្រើពាក្យថា I ហេតុអីខ្ញុំមិនប្រើពាក្យថា I am ដូចខាងលើហើយបានខ្ញុំមិនប្រើដូចខាងលើអញ្ចឹងវាអាស្រ័យទៅលើពាក្យដែលយើងប្រើបន្ទាប់ពីពាក្យថា I នេះបន្ទាប់ពីពាក្យដែលយើងប្រើតើវាថ្នាក់ពាក្យជាអ្វីអញ្ចឹង walk យើងទៅមើលថ្នាក់ពាក្យរបស់វាថា walk ថ្នាក់ពាក្យជាអ្វីអញ្ចឹង walk នេះបងប្អូន walk ថ្នាក់ពាក្យវាគឺជាកិរិយាសព្ទអញ្ចឹងហើយបានជាយើងអត់ប្រើជាមួយ I am ទេគឺយើងប្រើពាក្យថា I ដូចខ្ញុំបានបញ្ជាក់មកពីខាងលើអញ្ចឹងពាក្យ I am គឺយើងប្រើជាមួយពាក្យដែលមានថ្នាក់ពាក្យជាគុណនាមហើយ I am មួយទៀតគឺប្រើបានមួយទៀតគឺជាមួយនឹងពាក្យដែលមានថ្នាក់ពាក្យជាគុណនាមអញ្ចឹងបងប្អូនអាចចំណាំទៅថាបើសិនបើពាក្យដែលយើងចង់ប្រើនោះវាជាគុណនាមឬក៏នាមយើងប្រើ I am តែបើពីក្រោយបើពាក្យដែលយើងចង់ប្រើវាជាកិច្ចសព្ទអញ្ចឹងយើងប្រើពាក្យថា I ដោយពាក្យនេះអញ្ចឹងគឺ I walk យើងអត់ដាក់ I am walk ទេព្រោះហេតុអីដោយសារតែ walk វាជាកិរិយាសព្ទអញ្ចឹងបើវាថ្នាក់ពាក្យជាកិរិយាសព្ទគឺយើងប្រើពាក្យថា I អញ្ចឹង I walk to work every day បើថាខ្ញុំដើរទៅធ្វើការជារៀងរាល់ថ្ងៃ work ធ្វើការ every day ជារៀងរាល់ថ្ងៃអញ្ចឹង I walk to work every day បាទហើយទៅទៀតជាមើលឧទាហរណ៍ទី8មើលឧទាហរណ៍ទី8គឺI ខ្ញុំប្រើពាក្យ I ទៀតអីហេតុអីបានខ្ញុំមិនប្រើពាក្យ I am យើងមើលកលេចមើលពាក្យ sing អញ្ចឹងបន្ទាប់ពីប្រធានមកយើងមើលពាក្យនៅបន្ទាប់អញ្ចឹងយើងមើលពាក្យ sing ថា sing វាថ្នាក់ពាក្យជាអ្វីបើវាថ្នាក់ពាក្យជាគុណនាមគឺយើងប្រើ I am បើថ្នាក់ពាក្យវាជានាមយើងប្រើ I am sing ប៉ុន្តែយើងមកកលេចមើលថាតើ sing នេះ sing ថ្នាក់ពាក្យវាជាអ្វី sing គឺថ្នាក់ពាក្យវាជាកិរិយាសព្ទបើវាជាកិរិយាសព្ទវាច្បាស់ណាស់គឺយើងអត់ប្រើជាមួយនឹងI am ទេបើវាកិរិយាសព្ទគឺយើងប្រើ I នេះឃើញទេបងប្អូនដូចនៅក្នុងវីដេអូនេះអញ្ចឹងយើងប្រើពាក្យថា I អញ្ចឹង I sing យើងអត់ប្រើ I am sing ទេអញ្ចឹង I sing a song មកថាខ្ញុំច្រៀងនៅចម្រៀងមួយបទណា sing a song យើងប្រើថាច្រៀងចម្រៀងហ្មងច្រៀងចម្រៀងមួយបទហើយបន្ទាប់ពាក្យមួយទៀតគឺខ្ញុំប្រើពាក្យថា I ទៀតហើយហេតុបានប្រើពាក្យ I យើងក៏លេចមកមើលពាក្យ try តើ try នេះវាថ្នាក់ពាក្យវាជាអ្វីបើសិនជា try ថ្នាក់ពាក្យជានាមឬជាគុណនាមគឺយើងប្រើ I am ប៉ុន្តែបើ try នេះជាថ្នាក់ពាក្យវាជា verb ជាកិរិយាសព្ទយើងប្រើជាមួយពាក្យថា I អញ្ចឹងយើងទៅមើលថ្នាក់ពាក្យវាវិញនេះ try បងប្អូនឃើញហើយ try គឺថ្នាក់ពាក្យវាជា verb ជាកិរិយាសព្ទអញ្ចឹងបើវាជា verb យើងប្រើជាមួយ I បាទត្រឡប់ទៅមិញនេះអញ្ចឹងមកខ្ញុំប្រើពាក្យថា I នេះក្រហមហ្នឹងប្រើពាក្យ I ដោយសារ try វាជាកិរិយាសព្ទហេតុនេះហើយបានយើងប្រើថា I អញ្ចឹង I try to control my voice បើថា control យើងថាគ្រប់គ្រង try យើងថាព្យាយាមអញ្ចឹងខ្ញុំព្យាយាមគ្រប់គ្រងសំឡេងរបស់ខ្ញុំដែរ voice សំឡេងអញ្ចឹងខ្ញុំព្យាយាមគ្រប់គ្រងសំឡេងរបស់ខ្ញុំដែរតែវាទប់វាមិនបាននេះក៏វាយ៉ាងម៉េចណាទី10គឺខ្ញុំប្រើពាក្យថា I ទៀតហើយហើយបានប្រើពាក្យថា I ដោយសារតែពាក្យថា do នេះអញ្ចឹង do នេះថ្នាក់ពាក្យវាជាកិរិយាសព្ទនេះបងប្អូនណាដោយសារតែ do នេះថ្នាក់ពាក្យវាជាកិរិយាសព្ទម្លោះហើយទើបខ្ញុំប្រើពាក្យខ្ញុំប្រើសព្វនាម I យើងប្រើ I យើងអត់ប្រើ I am ទេអញ្ចឹងយើងប្រើ I ដោយសារវាជាកិរិយាសព្ទអញ្ចឹង I do nothing ពាក្យថា I do nothing ប្រែថាខ្ញុំអត់មានធ្វើអីទេឧទាហរណ៍តែគេសួរយើងតើអ្នកឯងកំពុងធ្វើអីហ្នឹង
I do nothing ខ្ញុំគ្មានធ្វើអីទេបើថាយើងអត់ធ្វើអីផងអង្គុយលេងអីក៏ធ្វើអីផ្សេងថាយើងអត់មានធ្វើអីទេបើយើងត្នេអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនសារជាថ្មីម្ដងទៀតយើងប្រើ I am នៅពេលដែលពាក្យបន្ទាប់ពី I am ហ្នឹងយើងប្រើវា I am ហ្នឹងយើងប្រើ I am ជាមួយនឹងពាក្យទាំងឡាយណាដែលមានថ្នាក់ពាក្យជាគុណនាមហើយ I am ទៀតនឹងប្រើជាមួយពាក្យទាំងឡាយណាដែលមានថ្នាក់ពាក្យជានាមអញ្ចឹងបងប្អូនអាចចំណាំបានថាពាក្យ I am ប្រើបានជាមួយ2ទី1ពាក្យដែលមានថ្នាក់ពាក្យជាគុណនាមទី2គឺពាក្យដែលមានថ្នាក់ពាក្យជានាមI យើងប្រើបានតែមួយទេគឺប្រើជាមួយនឹងពាក្យដែលមានថ្នាក់ពាក្យជាកិរិយាសព្ទបាទហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាណាហើយបើសិនជាបងប្អូនគិតថាវីដេអូនេះវាមានប្រយោជន៍សូមកុំភ្លេចជួយចុច like ហើយគឺ share ទៅមិត្តភ័ក្តិយើងទាំងអស់គ្នាផងអ្នកណាដែលច្រឡំដូចខ្ញុំចឹងដែរកាលនៅរៀនហើយបើបងប្អូនណាធ្លាប់ច្រឡំដូចខ្ញុំដែរសូម comment នៅខាងក្រោមវីដេអូនេះប្រាប់ផងបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយ